សួស្តីអ្នកទាំងអស់គ្នា The TSLC ត្រឡប់មកវិញហើយជាមួយនឹងវីដេអូថ្មីដ៏ពិសេសមួយអ្នកទាំងអស់គ្នាដឹងទេថ្ងៃនេះគឺជាថ្ងៃដែលប្រជាជននៅប៉ែកអឺរ៉ុបនិងអាមេរិកខាងជើងប្រារព្ធពិធីបុណ្យមួយដែលមានឈ្មោះថា Halloween អញ្ចឹងយើងក៏លេខមកមើលដើមកំណើតរបស់ពិធីបុណ្យនេះព្រមទាំងទំនៀមទម្លាប់ទាំងឡាយដែលទាក់ទងទៅនឹងពិធីបុណ្យនេះទាំងអស់គ្នា Halloween មានដើមកំណើតចេញពីពិធីបុណ្យមួយរបស់ជនជាតិ Celtic ពីបុរាណដែលមានឈ្មោះថា Samhain កាលពី 2000 ឆ្នាំមុនជនជាតិ Celtic ដែលភាគច្រើនធ្លាប់រស់នៅតំបន់មួយចំនួនក្នុងប្រទេសអៀរឡង់ចក្រភពអង់គ្លេសនិងនៅភាគខាងជើងប្រទេសបារាំងបច្ចុប្បន្នបានប្រារព្ធពិធីចូលឆ្នាំថ្មីរបស់ពួកគេនៅថ្ងៃទី 1 ខែវិច្ឆិកាពួកគេជឿថានៅយប់មុនពេលចូលឆ្នាំថ្មីព្រំដែនដែលខណ្ឌចែករវាងឋានមនុស្សលោកនិងឋានរបស់អ្នកដែលបានស្លាប់ទៅនឹងរលាយហើយដូច្នេះហើយនៅយប់ថ្ងៃទី 31 ខែតុលាពួកគេបានប្រារព្ធពិធី Samhain នេះឡើងដោយផ្អែកលើជំនឿថាព្រលឹងអ្នកដែលបានស្លាប់ទៅនឹងត្រឡប់មកភពផែនដីវិញនៅក្នុងសតវត្សទី 9 នៃគ្រិស្តសករាជឥទ្ធិពលរបស់សាសនាគ្រិស្តបានសាយភាយទៅដល់ទឹកដី Celtic ហើយនៅក្នុងឆ្នាំ 1000 នៃគ្រិស្តសករាជព្រះវិហារគ្រិស្តបានយកថ្ងៃទី 2 ខែវិច្ឆិកាធ្វើជាថ្ងៃគោរពបូជាអ្នកដែលបានចែកឋានទៅថ្ងៃនេះត្រូវបានគេឲ្យឈ្មោះថា All Hallows ឬ All Hallowmas ហើយក្រោយមកទើបគេហៅคล้ายមកជា Halloween វិញរឿងពិតដ៏គួរឲ្យចាប់អារម្មណ៍មួយរបស់អ្នកដែលប្រារព្ធពិធីបុណ្យ Samhain គឺនៅថ្ងៃ Halloween ពួកគេតែងតែស្លៀកពាក់ស្បែកសត្វដើម្បីបណ្ដេញវិញ្ញាណអាក្រក់ហើយពួកគេរៀបចំអាហារមួយតុសម្រាប់វិញ្ញាណទាំងនោះកន្លងទៅជាច្រើនសតវត្សមនុស្សបានចាប់ផ្ដើមស្លៀកពាក់តែងខ្លួនជាខ្មោចបិសាចជនជក់ឈាមអសូរកាយឬអ្វីផ្សេងទៀតហើយសម្ដែងកាយវិការកំប្លែងជាធ្នូមកវិញនៅអាហារនិងភេសជ្ជៈចាប់ពីពេលនោះមកប្រពៃណីនេះនៅតែបន្តដល់សព្វថ្ងៃបច្ចុប្បន្ននេះនៅរាត្រីបុណ្យ Halloween យើងឃើញថាក្មេងៗច្រើនស្លៀកពាក់និងតុបតែងខ្លួនរួចទៅផ្ទះអ្នកជិតខាងរបស់ពួកគេនឹងសួរម្ចាស់ផ្ទះថា Trick or treat នេះមានន័យថាពួកគេកំពុងផ្ដល់ជម្រើស2ទៅដល់ម្ចាស់ផ្ទះប្រសិនបើអ្នកជាម្ចាស់ផ្ទះហើយអ្នកជ្រើសយក treat នោះអ្នកត្រូវផ្ដល់ស្ករគ្រាប់និងសូកូឡាដល់ក្មេងៗទាំងអស់ដែលមកគោះទ្វារផ្ទះរបស់អ្នកប៉ុន្តែតើនឹងមានរឿងអ្វីកើតឡើងប្រសិនបើអ្នកបដិសេធមិនផ្ដល់អ្វីទាល់តែសោះដល់ក្មេងៗទាំងនោះពួកគេនឹងលេងល្បិចលើអ្នកឬជាភាសាអង់គ្លេសគេហៅថា play tricks រួមមានដូចជាការគប់ពងមាន់លើឡានឬផ្ទះរបស់អ្នកការបោះក្រដាសអនាម័យទៅលើដើមឈើមុខផ្ទះរបស់អ្នកឬការចោលសម្រាមពាសពេញទីធ្លាមុខផ្ទះរបស់អ្នកដូច្នេះដើម្បីជៀសវាងបញ្ហាទាំងនេះជាទូទៅម្ចាស់ផ្ទះតែងតែឲ្យស្ករគ្រាប់និងសូកូឡាទៅក្មេងៗនៅរាត្រីបុណ្យ Halloween មនុស្សទាំងឡាយបានប្រារព្ធពិធី Halloween ដោយការបង្កើត Jack O' Lanterns អស់រយៈពេលច្រើនសតវត្សរ៍ណាស់មកហើយដើមកំណើតនៃ Jack O' Lantern គឺមានកំណើតមកពីបុរសម្នាក់ហៅថា Stinky Jack ឬ Jack កំណាញ់ Stinky Jack បានអញ្ជើញបិសាចម្នាក់មកផឹកជាមួយគាត់ប៉ុន្តែគាត់មិនចង់ចំណាយលុយនោះទេដូច្នេះហើយទើបគាត់បានបញ្ចូលបិសាចនោះឲ្យប្រែខ្លួនទៅជាកាកដើម្បីទិញភេសជ្ជៈរបស់ពួកគេមួយរយៈពេលក្រោយមក Jack បានដោះលែងបិសាចនោះបន្ទាប់ពីគាត់បានលាក់ទុកកាកនោះដោយជៀសវាងបិសាចនោះប្រែខ្លួនទៅជារូបរាងដើមវិញប៉ុន្តែគឺនៅក្រោមលក្ខខណ្ឌមួយដែលបិសាចនោះនឹងមិនប្រមូលព្រលឹងរបស់គាត់រយៈពេល1ឆ្នាំបើសិនជាគាត់ស្លាប់ឆ្នាំបន្ទាប់មក Jack បានបញ្ឆោតបិសាចនោះម្ដងទៀតឲ្យឡើងលើដើមឈើដោយគេមិនអាចចុះមកវិញបានរហូតដល់គេសន្យានឹង Jack ថាមិនរំខានគាត់រយៈពេល10ឆ្នាំទៀតបន្ទាប់ពី Jack បានស្លាប់ទៅបិសាចនោះមិនអនុញ្ញាតឲ្យព្រលឹងរបស់ Jack ចុះទៅឋាននរកឡើយដោយឡែកបិសាចនោះបានបញ្ជូន Jack ទៅកាន់កន្លែងងងឹតមួយដោយមានតែធ្យូងថ្មមួយប៉ុណ្ណោះបន្ទាប់មក Jack បានដាក់ធ្យូងថ្មនោះទៅក្នុងឆៃថាវដែលបានឆ្លាក់រួច
ហើយតាំងពីពេលនោះមកគាត់ក៏បានដើរពេញភពផែនដីនៅក្នុងប្រទេសអ៊ីឡង់និងស្កតឡែនប្រជាជនក៏បានចាប់ផ្ដើមបង្កើត Jack O'Lantern តាមចំណង់ចំណូលចិត្តរបស់ពួកគេរៀងៗខ្លួនដោយការឆ្លាក់ឆៃថាវឬដំឡូងហើយដាក់ចិត្តវេចឬទ្វាររបស់ពួកគេដើម្បីបន្លាច Jack និងប្រឡងអាក្រក់ផ្សេងៗទៀតជនអន្តោប្រវេសន៍បាននាំយកប្រពៃណីនេះនៅពេលដែលពួកគេមកប្រទេសអាមេរិកពួកគេក៏ចាប់ផ្ដើមប្រើល្ពៅដែលជាផ្លែឈើមានកំណើតនៅប្រទេសអាមេរិកផ្ទាល់មកបង្កើត Jack O'Lantern មួយយ៉ាងល្អនិងឥតខ្ចោះ